រោងចក្រស៊ីងហៃហុងក្នុងខណ្ឌសែនសុខាភិយុបមិញបំផ្លាញទ្រព្យសម្បត្តិអស់រាប់សែនដុល្លារអគ្គិភ័យដែលបានឆាប់ឆេះរោងចក្រមួយកន្លែងយីហោស៊ីងហៃហុងស្ថិតនៅខាងក្រោយសាលាខណ្ឌសែនសុខក្នុងសង្កាត់ទឹកថ្លាកាលពីយប់មិញនេះការខូចខាតប្រមាណគេប៉ាន់ប្រមាណជាទឹកប្រាក់អស់រាប់សែនលានដុល្លារបើតាមលោកកៅសន្ធោនាយកសង្កាត់ភ្នំពេញថ្មីការឆេះនេះបណ្ដាលមកឲ្យខូចខាតស្ទើរទាំងស្រុងក្នុងនោះរួមមានម៉ាស៊ីនដេចំនួន400គ្រឿងព្រមទាំងក្រណាត់ខោអាវដែលចិតនាំចេញចំនួន 90% និងសម្ភារៈមួយចំនួនទៀតត្រូវបានបំផ្លាញដល់អគ្គិភ័យគ្មានសល់សូមបញ្ជាក់ថាកាលពីវេលាម៉ោងប្រមាណ 6:45 នាទីយប់មិញអគ្គិភ័យបានឆាប់ឆេះបំផ្លាញរោងចក្រកាត់ដេរសម្លៀកបំពាក់របស់ជនជាតិតៃវ៉ាន់ព្រោះឲ្យមានការភ្ញាក់ផ្អើលនឹងជួយអន្តរាគមន៍ពីក្រមរដ្ឋជនពលុតអគ្គិភ័យបើតាមសាក់សីដែលជាប្រជាពលរដ្ឋនោះនៅក្បែរកន្លែងកាត់ហេតុបានឲ្យដឹងថានៅមុនពេលកាត់ហេតុគេឃើញមានផ្សែងភ្លើងហុយឡើងចេញពីក្នុងរោងចក្រនោះមួយសន្ទុះចាមួយសន្ទុះក្រោយមកក៏ស្រាប់តែឃើញមានអណ្ដាតភ្លើងឆេះឡើងយ៉ាងសន្ធោសន្ធៅទើបមានការភ្ញាក់ផ្អើលដល់ម្ចាស់រោងចក្រនិងសមត្ថកិច្ចចុះមកអន្តរាគមន៍និងហៅរដ្ឋជនពលុតអគ្គិភ័យដើម្បីពលុតប៉ុន្តែការពលុតនេះមិនបានរលត់ភ្លាមភ្លាមនោះទេដោយសារតែភ្លើងបានឆាប់ឆេះកាន់តែខ្លាំងឡើងក៏បានហៅរថយន្តពលុតអគ្គិភ័យរបស់ស្នងការដ្ឋានរាជធានីភ្នំពេញនិងង70មកពលុតភ្លាមភ្លាមហើយការពលុតនេះបានប្រើរថយន្តទឹកអស់ចំនួន23គ្រឿងផងដែរចា៎ចា៎នេះគឺជាគ្រោះថ្នាក់អគ្គិភ័យមួយទៀតនៅខាងរាជធានីភ្នំពេញដែលបានបំផ្លាញទ្រព្យសម្បត្តិអស់រាប់សែនដុល្លារផងដែរចា៎រាប់សែនដុល្លារបាត់ច្រើនមែនតើហើយព្រោះថាក្នុងហ្នឹងគឺមានច្រើនហើយការឆេះហ្នឹងគឺស្ទើរតែទាំងស្រុងថាឬថាកណាត់ដែលនាំចេញ 90% ត្រូវបានខូចខាតទាំងអស់ហើយនឹងរួមទាំងម៉ាស៊ីនដេចំនួន400គ្រឿងក៏បានខូចខាតនៅក្នុងអគ្គិភ័យនេះផងដែរចា៎បាទប៉ុន្តែយ៉ាងណាក៏ដោយគឺយើងអត់ទាន់មានព័ត៌មានទាក់ទងទៅនឹងការគ្រោះថ្នាក់ដល់អាយុជីវិតបាទសម្រាប់កម្មករក៏ដូចជាអ្នកដែរនៅក្នុងរោងចក្រនេះទេអានេះគឺពាក់ព័ន្ធទៅនឹងស្តង់ដារសុវត្ថិភាពនៃរោងចក្រនីមួយៗហើយយើងឃើញថាកាលពីប្រហែលថ្ងៃមុននៅប្រទេសចិនហ្នឹងគឺមានករណីផ្ទុះឃ្លាំងផ្ទុះទំនិញបាទមួយដល់ធំបណ្ដាស្លាប់មនុស្សជាច្រើនអ្នករបួសរាប់រយអ្នកផងដែរនេះគឺពាក់ព័ន្ធទៅនឹងស្តង់ដារហើយអញ្ចឹងទេស្តង់ដារសុវត្ថិភាពបាទសម្រាប់រោងចក្រនីមួយៗ